កូនភ្លេចគ្រាមួយកូនអើយកូនធំពេញវ័យហើយដោយបានបើទឹកដោះរបស់ម៉ែនឹងបានអាហារបាយទឹកនំចំណីត្រីសាច់ដែលម៉ែខំប្រឹងប្រែងស្វែងរកយកមកចិញ្ចឹមកូនឲ្យបានធំដឹងក្តីរហូតមកដល់ឥឡូវនេះតែកូនធំគឺធំហួសរហូតមើលមិនឃើញម៉ែធំទាំងរូបកាយធំទាំងចិត្តគំនិតធំទាំងរឹកពីមាយាធំរហូតទាល់តែភ្លេចគ្រាមួយដែលម៉ែលំបាកវេទនាដោយសារកូនគ្រាមួយនោះណាគឺគ្រាដែលកូនប្រសូតចេញចាក់ផ្ទៃរបស់ម៉ែកូនធ្វើឲ្យម៉ែឈឺចុកចាប់សពសារពាង្គកាយម៉ែឈឺណាស់គឺឈឺរហូតទាល់តែម៉ែទ្រាំលែងបានម៉ែខំទប់ម៉ែខំអត់ធ្មត់តែទប់មិនឈ្នះអត់ធ្មត់មិនបានព្រោះម៉ែឈឺក្រៃលែងឈឺដែលមិនអាចនឹងពរនីរៀបរាប់ឲ្យអស់ទៅបានឡើយម៉ែស្រែកយំធ្ងួចធ្ងរគួរឲ្យរន្ធត់ស្លុតអស់ស្មារតីជួនកាលម៉ែសន្លប់បាត់មាត់សូនឈឹងដោយការទ្រាំនឹងការឈឺចុកចាប់នេះមិនបានក៏មានមិនគួរណាកូនភ្លេចគ្រាមួយនោះឡើយព្រោះគ្រានោះម៉ែអាចបាត់បង់ជីវិតដោយសារកូនក៏ថាបានម៉ែខំប្រឹងឆ្លងកាត់នូវឧបសគ្គដ៏ធំនាំកូនឲ្យចេញចាក់ផុតអំពីគ្រោះថ្នាក់នេះជីវិតម៉ែគ្រានោះគឺនៅចិត្តមាត់នៃមច្ចុរាជទៅហើយគ្រានោះគឺជាពេលវេលាដែលឆក់យកអាយុជីវិតរបស់ម៉ែព្រោះមានអ្នកម្ដាយច្រើនណាស់ដែលស្លាប់នៅក្នុងពេលដែលប្រសូតកូនហើយស្លាប់ទៅទាំងដែលមិនទាន់បានឃើញមុខកូនយ៉ាងណាក៏មានព្រោះតែកូនម៉ែព្រមតមអាហារគ្រប់យ៉ាងព្រោះតែកូនធ្វើឲ្យម៉ែស៊ូទ្រាំនឹងការឈឺចាប់គ្រប់យ៉ាងព្រោះតែកូនធ្វើឲ្យម៉ែស្រក់ទឹកភ្នែកស្រែកយំព្រោះតែកូនធ្វើឲ្យម៉ែស្ទើរបាត់បង់ជីវិតចូលក្នុងមាត់មច្ចុរាជទៅហើយដូច្នោះកូនមិនគួរភ្លេចគ្រាមួយនោះឡើយកូនគួរតែចាំក្នុងចិត្តកត់ទុកក្នុងបេះដូងឲ្យបានគ្រប់គ្នាគ្រាមួយនោះណាគ្រាដែលមេតាប្រសូតបុត្រស្ងួនម៉ែឈឺចុកចាប់ស្ទើរតែស្លាប់ខ្លួនចម្លងរូបកូនឲ្យបានដល់ត្រើយគ្រាមួយនោះណាកូនគ្រប់អាត្មាគួរកុំភ្លេចឡើយគ្រាម៉ែរងទុក្ខព្រោះបុត្រត្រើយកូនប្រុសស្រីអើយកុំឡើយបំភ្លេច